ពេលនេះមិនទាន់មានអ្នកបកស្រាយច្បាស់លាស់នៅឡើយទេថាប្រាសាទអង្គរវត្តត្រូវបានកសាងឡើងដោយរបៀបណាហេតុអ្វីក៏ប្រើប្រាស់ពេលវេលាតិចឆ្នាំបែបនេះបើតាមការគុនគួររបស់លោកប្រាវីមូហាណាគឺគាត់មិនជឿទេថាពេលវេលានៅក្នុងការកសាងប្រាសាទដ៏ធំសម្បើមបែបនេះប្រើអស់រយៈពេលត្រឹមតែ30ឆ្នាំជាងហើយអ្វីដែលធ្វើឲ្យគាត់កាន់តែឆ្ងល់នៅក្នុងវីដេអូនេះគាត់នឹងនាំពួកយើងទៅមើលពីរូបចម្លាក់របស់សត្វដែលបានផុតពូជរាប់លានឆ្នាំទៅហើយហេតុអ្វីក៏មានវត្តមាននៅលើជញ្ជាំងប្រាសាទអង្គរវត្តទៅវិញដែលរូបចម្លាក់បុរាណនោះបានធ្វើឲ្យមនុស្សផ្ទុះការជជែកវែកញែកគ្នានោះគឺជារូបចម្លាក់ដំរីដែលមានភ្លុកដល់ទៅ4បងប្អូនអញ្ចឹងហើយបងប្អូនចង់ដឹងថាតើបុរាណវិទូបានធ្វើការសន្និដ្ឋានអ្វីខ្លះទៅលើប្រាសាទអង្គរវត្តរបស់ខ្មែរយើងដោយយោងទៅតាមរូបចម្លាក់បុរាណមួយនោះវាគឺជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលនិងគួរឲ្យឆ្ងល់ខ្លាំងមែនទែនព្រោះយើងមិនដែលឃើញនៅនឹងភ្នែកទេថា